លោកហ៊ុនសែនគម្រាមបាញ់សម្លាប់បរតណាដែលហ៊ានបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិអ្នកវិភាគថាលោកហ៊ុនសែនគឺជាមេដឹកនាំមិនទុកចិត្តខ្លួនឯងនិងគ្មានសីលធម៌ពលករបន្តចាញ់បោកមេខ្យល់ទៅរកការងារធ្វើនៅប្រទេសជិតខាង ក្រុមនិស្សិតផលិតដ្រូនយកទៅប្រើប្រាស់ក្នុងវិស័យកសិកម្មពន្យល់អគ្គិភ័យនិងដឹកអ្នកដំណើររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឹកស្ដា ចารย์លោកនាងជាទីមេត្រីមេដឹកនាំរបបឯកបកលោកហ៊ុនសែនប្រកាសតាមចាប់ខ្លួនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសារីបន្ទាប់ពីលោកវិភាកអំពីលទ្ធភាពបង្ការរដ្ឋាភិបាលបង្រួបបង្រួមជាតិដែលលោកសំរងស៊ីបានលើកឡើង ចารย์លោកបណ្ឌិតសេងសារីបញ្ជាក់ថាការវិភាគរបស់លោកនេះគឺជាការបង្ហាញទស្សនៈស្របតាមច្បាប់ដើម្បីឲ្យកម្ពុជាដើរនៅលើគន្លងប្រជាធិបតេយ្យនិងចង់ឲ្យអ្នកនយោបាយខ្មែរចរចាគ្នាដោយលោកមិនបានគ្រប់គ្រងចលនានយោបាយណាដែលប្រឆាំងរដ្ឋាភិបាលនោះឡើយចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនហ្សាការីយ៉ារីកាព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញអារម្មណ៍ខឹងសម្បារជាប្រមាថជាសាធារណៈ នឹងប្រកាសតាមចាប់ខ្លួននៃវិភាកនយោបាយមួយរូបគឺបណ្ឌិតសេងសេរីដែលសារនៃវិភាករូបនេះបានបញ្ចេញទស្សនៈអំពីបញ្ហានយោបាយខុសពីចិត្តរបស់លោកលោកហ៊ុនសែនអះអាងថាតុលាការបានចេញដីកាតាមចាប់ខ្លួនបណ្ឌិតសេងសេរីរួចហើយដោយសារតែលោកបានបង្ហោះទស្សនៈវិភាកនៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិតាមការអំពាវនាវរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ី ហើយនៅអាបដិបុយទៀតដែលមានឯកការចាប់ខ្លួនរួចហើយពួកឯងគ្រប់តរលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលក្រៅប្រទេសបានតុលាការចេញឯកការបាត់ហើយបើរត់រត់ឲ្យបានឆ្ងាយតិចរត់ក្បែរក្បែរហ្នឹងក៏រត់រួចទេប្រាប់ឲ្យហើយឲ្យតែរឿងតាក់តងជាមួយចលនាប្រជាពលរដ្ឋរដ្ឋាភិបាលក្រៅប្រទេសត្រូវតែចាប់ខ្លួនបើមិនចាប់ខ្លួនមិនមែនរដ្ឋាភិបាលនិយាយតងតងចឹងបើបញ្ជាក់ហ្នឹងសូមកុំឲ្យចូលទៅក
ួនបដិទ្ធសេនស៊ូរីដល់ស្រុកកំណើតនៅខេត្តពោធិ៍សាត់ប៉ុន្តែរកមិនឃើញព្រោះលោកកំពុងតែស្នាក់នៅប្រទេសថៃមេដឹកនាំរបបឯកបករូបនេះបន្តថាបើសិនជានេះវិភាគរូបនេះមិនព្រមដកអត្ថបទវិភាគរបស់ខ្លួនចេញពី Facebook ទេលោកចាត់ទុកថាជាបទល្មើសជាក់ស្ដែងដែលឃើញទីណាចាប់ទីនោះទោះជាម៉ោង12យប់ក៏ដោយព្រោះអានោះមានដឹកការចាប់ខ្លួនមើលយកវាមកសួរមើលអា6ចំណុចជាលក្ខខណ្ឌសម្រាប់បកើតរដ្ឋាភិបាលក្រៅប្រទេសហើយលើកទឹកចិត្តបកើតហើយបកើតឲ្យគុកមិនមែនត្រឹមតែគុកទេណាតែហៅថាចលនាឧទាមគេបាញ់ហងគេឃើញគេបាញ់ណាមិនមែនជាសិទ្ធិប្រជាមតិទេសូមបញ្ជាក់ឲ្យហើយអារឿងក្របខណ្ឌបកនយោបាយផ្សេងរឿងចលនាប្រាប់អាវុធផ្សឹកព្រោះគេធ្វើតាមបែបភូមិមានចលនាប្រាប់អាវុធមានអង្គការចាត់តាំងនយោបាយទាំងយោធារបស់គេរឿងអីដែលយើងបានត្រូវប្រើជួយងប់ការព្រមានរបស់លោកហ៊ុនសែននេះធ្វើឡើងក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារអាយុចន្លោះពី6ឆ្នាំដល់16ឆ្នាំនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី17ខែកញ្ញាក្រៅពីប្រកាសតាមចាប់បដិទ្ធសេនស៊ូរីហើយមេដឹកនាំក្រាញអំណាចរូបនេះក៏បានព្រមាននិវិភាកបញ្ហាសង្គមនិងនយោបាយមួយរូបទៀតគឺមនុស្សមាសនីឲ្យប្រុងប្រយ័ត្នចំពោះការបញ្ចេញមតិរិះគន់ទំនាក់ទំនងកម្ពុជាចិនតកតងនឹងការប្រកាសតាមចាប់ខ្លួនមនុស្សសេនស៊ូរីពីប្រទេសថៃនេះវិទ្យុអស៊ីសេរីមិនអាចតកតងសំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិគឺលោកឆាយកំខឿនបានទេនៅថ្ងៃទី17ខែកញ្ញានេះប៉ុន្តែប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានលើកឡើងថាអាញាធរកម្ពុជានឹងសហការជាមួយអាញាធរថៃដើម្បីតាមចាប់ខ្លួនលោកសេនស៊ូរីមកដាក់ទោសនៅកម្ពុជាតាមធម្មតាយើងមានអន្តរពលដែលមានកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលណាអន្តរពលផ្លាស់ហើយគឺមានលទ្ធភាពក្នុងការចាប់បញ្ជូនមកវិញបាទទោះជាយ៉ាងណាអ្នកឆ្លើយជ្រាវផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីប្រាប់អសិរ័យថាពេលនេះលោកកំពុងស្ថិតនៅកន្លែងមានសវត្ថិភាពហើយប៉ុន្តែលោកនៅតែព្រួយបារម្ភពីសវត្ថិភាពរបស់គ្រួសារលោកនៅឯស្រុកកំណើតលោកឆ្លើយតបថាការវិភាគរបស់លោកកន្លងមកមិនមែនមានន័យថាលោកគាំទ្រចលនានយោបាយប្រឆាំងរដ្ឋាភិបាលដោយខុសច្បាប់នោះទេលោកយល់ថាការចោទប្រកាន់របស់លោកហ៊ុនសែនថាលោកចូលរួមជាមួយរដ្ឋាភិបាលបង្រួបបង្រួមជាតិគឺជាការភាន់ច្រឡំដូច្នេះលោកទាមទារឲ្យផ្ដល់យុត្តិធម៌សម្រាប់លោកវិញព្រោះលោកគ្រាន់តែជាអ្នកវិភាគអាយក្រេតម្នាក់មិនមានកម្លាំងនយោបាយឬកម្លាំងប្រដាប់អាវុធនោះទេក
ការវិភាគរបស់ខ្ញុំ6ចំណុចនោះគឺជាលក្ខខណ្ឌដែលជាការវិភាគបែបសេណារីយ៉ូដែលមានន័យថាបើសិនជាគំនិតដូចផ្ដើមនោះវាអាចទៅរួចលុះត្រាតែវាមាន6ចំណុចចឹងហើយវាអត់មានចំណុចណាមួយដែលខ្ញុំគ្រប់គ្រងទៅលើគំនិតដូចផ្ដើមនៅក្នុងការបង្កើតចលនាបង្រួបបង្រួមជាតិឬក៏រដ្ឋាភិបាលបង្រួបបង្រួមជាតិនោះទេក៏ប៉ុន្តែខ្ញុំជាអ្នកវិភាគខ្ញុំវិភាគសេណារីយ៉ូខ្ញុំដាក់លក្ខខណ្ឌជូនហើយទៅរួចមិនទៅរួចវាអាស្រ័យទៅលើអ្នកនយោបាយហើយខ្ញុំអត់មានកម្លាំងនយោបាយខ្ញុំមានតែសំឡេងខ្ញុំមានតែមាត់ដើម្បីចូលរួមចំណែកនៅក្នុងសង្គមរបស់ខ្ញុំបាទកាលពីខែកក្កដាកន្លងទៅបណ្ឌិតសេនស៊ូរីបានបង្ហោះអត្ថបទវិភាគខ្លីមួយនៅលើទំព័រ Facebook របស់លោកដោយដាក់ចំណងជើងថាតើការបដិសេធគំនិតបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិរបស់លោកសំរងស៊ីអាចទៅរួចឬមិនទៅរួចលោកបានសាកល្បងវិភាគថាមានកម្លាំង6ធំធំដែលអាចធ្វើឲ្យនយោបាយកម្ពុជាប្រែប្រួលតាមការអំពាវនាវរបស់លោកសំរងស៊ីទី1កម្លាំងអ្នកគាំទ្រគណបកប្រឆាំងទី2កម្លាំងមហាជនដែលចង់ឲ្យមានការផ្លាស់ប្ដូរហើយរងអយុត្តិធម៌សង្គមការរំលោភបំពានការជិះជាន់និងពោពេញដោយការឈឺចាប់ទី3គឺកម្លាំងយុវជនដែលចំណាក់ស្រុកនិងបាត់បង់ការងារទី4កម្លាំងផ្ទៃក្នុងគណបកកាន់អំណាចដែលបែកបាក់ទី5កម្លាំងប្រដាប់អាវុធដែលទទួលអំពើអយុត្តិធម៌ក្នុងការបំពេញការងារនិងទី6គឺកម្លាំងអន្តរជាតិនិងប្រទេសជិតខាងដូច្នេះលោកយល់ថាលទ្ធភាពក្នុងការបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិអាចទៅរួចលុះត្រាតែមានកម្លាំងលើសពី3ក្នុងចំណោមកម្លាំងទាំង6ងើបឡើងព្រមគ្នាមួយវិញទៀតលោកថាបើសិនជារដ្ឋាភិបាលមិនបន្ធូរបន្ថយបរិយាកាសនយោបាយធានាយុត្តិធម៌សង្គមឈប់រំលោភបំពានបរដ្ឋធ្វើទុកបុកម្នេញអ្នកមានគំនិតផ្ទុយនិងឲ្យកម្ពុជាត្រឡប់ទៅគន្លងប្រជាធិបតេយ្យនោះទេស្ថានភាពពិតជាពិបាកប៉ាន់ស្មានណាស់ជុំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាមានប្រសាសន៍ថាការលើកឡើងរបស់នេះវិភាគទាំងនេះគឺសុទ្ធតែជាទស្សនៈដែលស្របតាមច្បាប់ជាតិនិងអន្តរជាតិដែលមិនគួរទទួលរងការដាក់ទោសទណ្ឌនោះទេលោកបារម្ភថាការព្រមានរបស់ប្រមុខរដ្ឋាភិបាលនេះនឹងធ្វើឲ្យសេរីភាពបញ្ចេញមតិកាន់តែធ្លាក់ចុះដណ្ដប់ថែមទៀតជារឿងមួយដែលយើងមានការព្រួយបារម្ភចំពោះការប្រមុខរដ្ឋាភិបាលអញ្ចឹងហើយធ្វើឲ្យធនធាននៃអ្នកដែលគាត់អ្នកវិភាគទៅលើបញ្ហាសង្គមនយោបាយទាំងអស់ហ្នឹងវាកាន់តែថមថយទៅហើយធ្វើឲ្យពួកគាត់មានការភ័យខ្លាចអីអញ្ចឹងអញ្ចឹងហើយវាក៏ជាអតិពលទៅដល់អ្នកធ្វើកិច្ចការងារសង្គមឬក៏ប្រជាពលរដ្ឋផ្សេងៗទៀតពីព្រោះអ្នកចេះដឹងអ្នកអីដែលគាត់មានការបញ្ចេញនូវទស្សនៈនូវគំនិតអីនៅប៉ុណ្ណឹងពួកគាត់នៅទទួលរងការគំរាមកំហែងចុះសម្រាមតែពលរដ្ឋសាមញ្ញផ្សេងៗទៀតតែគាត់ហ៊ានបញ្ចេញមតិយោបល់ដោយរបៀបម៉េចជារឿយៗអ្នកដែលនិយាយការពិតដើម្បីផលប្រយោជន៍ជាតិតែមិនស្របនឹងទស្សនៈរបស់លោកហ៊ុនសែនតាំងតែត្រូវបានរបបឯកបកចាត់ទុកថាជាសត្រូវជាក្រុមអកតេឬក្បត់ជាតិហើយត្រូវអាជ្ញាធរចាប់ដាក់គុកឬត្រូវភៀសខ្លួនទៅក្រៅប្រទេសរស់នៅបែកបាក់គ្រួសារជាមួយគ្នានេះនិវិភាកខ្លះទៀតត្រូវខ្មានកំភ្លើងបាញ់សម្លាប់ដូចជាបណ្ឌិតកែមលីជាដើមហើយសមត្ថកិច្ចមិនបានស៊ើបអង្កេតស្វែងរកការពិតដោយឯកគ្រាចនិងពេញលេញនោះឡើយសហគមន៍ជាតិនិងអន្តរជាតិវាតម្លៃថាទង្វើរបស់ក្រុមមេដឹកនាំរបបលហ៊ុនសែនទៅវិញទេដល់កំពុងតែជន់ឈ្លីគោលការណ៍ច្បាប់ជាតិនិងអន្តរជាតិដើម្បីបន្តក្តោបក្តាប់អំណាចតវងត្រកូលតាមបែបផ្តាច់ការខ្ញុំទីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនចាសលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសិលសេរីផ្សាយចេញប្រធានីវ៉ាស៊ីនតោនចាសអ្នកវិភាគថាលោកហ៊ុនសែនមិនមែនជាមេដឹកនាំដែលពូកែនិងមានសីលធម៌ត្រឹមត្រូវនោះទេដោយសារតែលោកបានប្រព្រឹត្តរឿងអសីលធម៌និងរឿងខុសច្បាប់ជាច្រើនដូចជារឿងលោបលួចស្ដាប់កិច្ចប្រជុំរបស់សកម្មជនគណៈបក្សប្រជាជាតិកាលពីពេលថ្មីថ្មីនេះជាក្រុមលក្ខវិភាគជំរុញដល់តុលាការនៃរបបឯកបកស៊ើបអង្កេតទង្វើរបស់លោកហ៊ុនសែនដើម្បីបង្ហាញថាកម្ពុជាជាប្រទេសនីតិរដ្ឋចាសសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ពុស្ដាពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកនាយកទីមេត្រីពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលោបលួចចូលទៅស្ដាប់កិច្ចប្រជុំរបស់គណៈបក្សប្រជាជាតិកាលពីពេលថ្មីថ្មីនេះសូមលោកនាយកកញ្ញារងចាំស្ដាប់ការបកស្រាយរបស់តំណាងរាស្ត្រគណៈបក្សប្រជាជាតិលោកលងរីនៅក្នុងបទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រនាពេលបន្តិចនេះចាសសូមអរគុណចាស
លោកនាងជាទីមេត្រីសាលាក្រុងភ្នំពេញនឹងចាប់ផ្ដើមចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញឬក៏ដូសទី3ជូនបុគ្គលិកកម្មករដែលកំពុងបម្រើការងារដឹកជញ្ជូនទំនិញម្ហូបអាហារហើយនិងអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចាប់ពីថ្ងៃទី18ខែកញ្ញានេះតទៅជាសេចក្តីប្រកាសរបស់អភិបាលរាជធានីភ្នំពេញលោកឃួងស្រេងកាលពីថ្ងៃទី17ខែកញ្ញាឲ្យដឹងថាមុនមកទទួលការចាក់វ៉ាក់សាំងដូសទី3នេះបុគ្គលិកឬក៏កម្មករទាំងអស់ត្រូវនាំមកជាមួយនៅប័ណ្ណចាក់វ៉ាក់សាំងពីមុនប័ណ្ណសម្គាល់ខ្លួនបុគ្គលិកកម្មករឬក៏លិខិតផ្សេងៗដែលបញ្ជាក់ការប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធព្រមទាំងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជាដើមជាបន្ថែមពីនេះម្ចាស់ក្រុមហ៊ុនឬក៏សហគ្រាសនៅក្នុងផ្នែកដឹកជញ្ជូនទំនិញម្ហូបអាហារនិងផ្នែកពាក់ព័ន្ធត្រូវតែលើកទឹកចិត្តនិងបង្កលក្ខណៈងាយស្រួលដើម្បីអាចឲ្យពួកគេមកទទួលការចាក់វ៉ាក់សាំងដូសទី3តាមកាលកំណត់ការពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញគឺបានកើនឡើងដល់ជាង 2,089 អ្នកបន្ទាប់ពីមានករណីស្លាប់បន្ថែមចំនួន11អ្នកទៀតកាលពីថ្ងៃទី17ខែកញ្ញាចាររហូតមកដល់ពេលនេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 100,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជាង 90,000 អ្នកជាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី16ខែកញ្ញារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបាន9,800,000ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប100,000ចាក់ចំណាយកុមារនិងយុវជនដែលមានអាយុពី12ឆ្នាំដល់17ឆ្នាំវិញក្រសួងប្រកាសថាបានចាក់វ៉ាក់សាំងបានជាង1,700,000ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត200,000ជារដ្ឋាភិបាលក៏បានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំចាប់ពីថ្ងៃទី17ខែកញ្ញានេះតទៅសម្រាប់នៅរាជធានីភ្នំពេញខេត្តកណ្ដាលព្រះសីហនុហើយនិងខេត្តកោះកុងស្របពេលដែលខេត្តទាំង21ផ្សេងទៀតនឹងត្រូវចាប់ផ្ដើមពីថ្ងៃសៅរ៍ទី18កញ្ញានេះដែរជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីប្រកាសបើកយុទ្ធនាការបានណែនាំដល់គណៈកម្មការចាក់វ៉ាក់សាំងឲ្យសិក្សាពីការចាក់វ៉ាក់សាំងដល់កុមារអាយុពី3ឆ្នាំដល់5ឆ្នាំដែលមានចំនួនប្រមាណ900,000អ្នកបន្ថែមទៀតពីព្រោះថាពួកគេត្រូវចូលរៀនថ្នាក់មត្តេយ្យបានលោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរជាអាស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាងកញ្ញាជាទីមេត្រីនៅឯខេត្តស្វាយរៀងឯនោះវិញតំណាងសហគមន៍ជេកមាស២នាក់ស្នើដល់តុលាការខេត្តនេះឲ្យទម្លាក់ចោលការចាប់ប្រកាន់លើពួកគាត់បន្ទាប់ពីតុលាការបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីពេលថ្មីៗនេះចាអ្នកខ្លាំមើលសិទ្ធិនោះក៏ជំរុញឲ្យតុលាការខេត្តស្វាយរៀងទម្លាក់ចោលបទចោទចំពោះបុរសទាំង២នាក់ដែរដើម្បីឲ្យពួកគាត់មានសេរីភាពពេញលេញក្នុងការប្រកបរបរចិញ្ចឹមក្នុងគ្រួសារចានអ្នកត្រីខេសនងរៀបការអំពីរឿងនេះពីរដ្ឋធានី Washington តំណាងពលរដ្ឋម្នាក់លោកស្រីយូសុផាន់ប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17កញ្ញាថាតុលាការបានដោះលែងលោកស្រីនិងលោកស្រីអិនសោតឲ្យបានជួបជុំក្រុមគ្រួសារវិញហើយក្រោយពីឃុំខ្លួនពួកលោកស្រីអស់រយៈពេល20ថ្ងៃលោកស្រីឲ្យដឹងថាករណីវិវាទដីធ្លីធ្វើប្រឡាយទឹកនោះនឹងមិនមានការតវ៉ាពីប្រជាពលរដ្ឋជិត100គ្រួសារតទៅទៀតទេដោយសារតែអ្នកភូមិជេកមាសក្នុងឃុំឈើទាលនិងអ្នកភូមិធ្នង់ក្នុងឃុំស្វាយធំយល់ព្រមផ្តិតមេដៃជូនអាជ្ញាធរមូលដ្ឋានលក់ដីស្រែរបស់ពួកគាត់ឲ្យក្រសួងធនធានទឹកក្នុងតម្លៃ1ម៉ែត្រការ៉េ900រៀល
ដំណាងពលរដ្ឋរូបនេះស្នើសុំតុលាការខេត្តស្វាយរៀងទម្លាក់ចោលនូវបទចោទទៅលើលោកស្រីនិងដំណាងពលរដ្ឋម្នាក់ទៀតដើម្បីឲ្យពលលោកស្រីមានសេរីភាពពេញលេញប្រកបរបរចិញ្ចឹមគ្រួសារសូមឲ្យទម្លាក់ចោលនៅបទចោទទាំងអស់ហ្នឹងកុំឲ្យមានការរឹតបន្តឹងអីបន្តទៀតសូមឲ្យនៅក្រៅឃុំហើយឲ្យកុំឲ្យមានបទចោទអីបន្តទៀតអីពោះពួកខ្ញុំឥឡូវដោយសារតែដោយកូវីដហ្នឹងផងមានអត់បានទៅរកស៊ីអីណាជីវភាពកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅហើយឥឡូវពោះដោយសារតែកូវីដហ្នឹងផងហើយឥឡូវរឹតបន្តឹងអាពាក់ព័ន្ធហ្នឹងរឿងតវ៉ារឿងដីធ្លីហ្នឹងទៀតធ្វើឲ្យពួកយើងកាន់តែវេទនាឡើងឥឡូវនេះសាលាដំបងខាត់ស្វាយរៀងបានដោះលែងតំណាងសហគមន៍ជេកមាស២នាក់គឺលោកស្រីអិនសោតនិងលោកស្រីយូសុផាន់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី15ខែកញ្ញាការដោះលែងឲ្យនៅក្រៅឃុំនេះគឺបន្ទាប់ពីមេធាវីបានដាក់ពាក្យស្នើសុំនៅក្រៅឃុំហើយក្រុមគ្រួសាររបស់ពួកគាត់បានបង់ប្រាក់ផាកពីនៃម្នាក់២លានរៀលឲ្យអាជ្ញាធរពាក់ព័ន្ធទៅនឹងការជួបជុំគ្នាតវ៉ាដីស្រែដែលអាជ្ញាធរចោទថាល្មើសនឹងច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 វិទ្យុអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យតុលាការខេត្តស្វាយរៀងលោកទេពផល្លាបានទេដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលតាក់ទងទៅនឹងរឿងនេះមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបូពិនរតន៍មានប្រសាសន៍ថាបទល្មើសប្រឆាំងនឹងតំណាងពលរដ្ឋពីរនាក់នេះគឺជាបទល្មើសស្រាលដែលតុលាការអាចអនុញ្ញាតឲ្យពួកគាត់នៅក្រៅឃុំបណ្ដោះអាសន្នបានបទល្មើសនេះគឺអាចត្រឹមតែអត់ថាពីលេខគាត់នឹងជប់គ្រប់គ្រាន់ហើយបើយើងនិយាយមែនទែនសម្លាក់បាត់ទុំមិនទាន់ចោលទេយើងថាពីលេខវិធានការពីវិធានការយើងថាពីលេខគាត់ទៅបាទធម្មតាយើងមិនដឹងថាយ៉ាងម៉េចប៉ុន្តែក្នុងមេត្រាដំនោះក៏ពាក់ព័ន្ធនឹងបាត់លេខគ្រប់មិនទាន់ដែរតែគាត់ថាបើយើងនិយាយពីទុំឬទុយផុតទេបងបាទអញ្ចឹងគាត់មានសិទ្ធិនៅក្រៅឃុំហើយទោះបីយើងណាគាត់មានលេខទូរស័ព្ទគេអាចជំនួយគាត់នៅក្រៅឃុំបានដែរកាលពីថ្ងៃទី27ខែសីហាសាលាដំបងខេត្តស្វាយរៀងបានសម្រេចឃុំខ្លួនតំណាងសហគមន៍ជេកមាស២នាក់គឺលោកស្រីអិនសោតនិងលោកស្រីយូសុផាន់ដាក់ពន្ធនាគារបណ្ដោះអាសន្នក្រោមបទចោទតាមមាត្រា10និងមាត្រា11នៃច្បាប់ស្ដីពីវិធានទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ដោយសារមិនគោរពតាមវិធានការរដ្ឋបាលខេត្តដែលបានដាក់ចេញការចោទប្រកាន់នោះធ្វើតាមរបាយការណ៍របស់ស្នងការនគរបាលខេត្តស្វាយរៀងក្រោយពីមានប្រជាពលរដ្ឋប្រមាណ70នាក់បានប្រមូលផ្ដុំគ្នាលើកបដាដោយមិនពាក់ម៉ាស់នៅលើដីស្រែរបស់ពួកគាត់ដើម្បីទាមទារឲ្យអាជ្ញាធរផ្ដល់សំណងសមរម្យក្នុងចំនួនដីធ្លីកាលពីថ្ងៃទី2ខែសីហាពលរដ្ឋជាង100គ្រួសារដែលរស់នៅអាស្រ័យផលធ្វើស្រែលើដីសរុបជិត100ហិកតាតាំងពីឆ្នាំ1979នោះបានស្នើសុំអាជ្ញាធរខេត្តស្វាយរៀងនិងក្រសួងធនធានទឹកផ្ដល់គោលនយោបាយផ្ដល់សំណងឲ្យប្រជាពលរដ្ឋពី900រៀលក្នុង1ម៉ែត្រការ៉េទៅ 12,000 រៀលឬ3ដុល្លារក្នុង1ម៉ែត្រការ៉េប៉ុន្តែអាជ្ញាធរបដិសេធសំណើនេះទោះបីជាយ៉ាងណាអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សយល់ថាតុលាការខេត្តស្វាយរៀងគួរទម្លាក់ចោលបទចោទទៅលើតំណាងពលរដ្ឋទាំងពីរនាក់នេះព្រោះប្រជាពលរដ្ឋនាំគ្នាយល់ព្រមទទួលយកសំណងពីអាជ្ញាធរដើម្បីបញ្ចប់ជម្លោះដីធ្លីនេះហើយចា៎នាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចា៎លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វត្តឈូអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washingtonជាក្រុមនិស្សិតឆ្នាំទី3នៃមហាវិទ្យាល័យមេកានិកនិងអេឡិចត្រូនិកនៅវិទ្យាស្ថានជាតិពហុបច្ចេកទេសបានសាកល្បងដំណាក់កាលទី1រួចហើយដោយបានបង្កើតយន្តហោះ drone ដែលអាចដឹកបានដល់ទៅ60គីឡូក្រាមចាប់ពួកគេរំពឹងថាលទ្ធផលនេះនឹងធ្វើឲ្យមុខងាររបស់យន្តហោះ drone នេះកាន់តែទំនើបនៅក្នុងដំណាក់កាលបន្ទាប់ដើម្បីយកទៅប្រើប្រាស់ក្នុងវិស័យកសិកម្មពន្លត់អគ្គិភ័យនិងដឹកអ្នកដំណើរជាដើមចាសសេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះលោកណានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកអ្នកស្ដាប់ជាទីមេត្រីប្រជាប្រដ្ឋនិងមន្ត្រីសង្គមស៊ីវិលរិះគន់អាជ្ញាធរខេត្តប្រវីហាថាយកកម្លាំងប្រដាប់អាវុធរាប់រយនាក់និងគ្រឿងចក្រឈូសឆាយបំផ្លិចបំផ្លាញលំនៅឋានរបស់ប្រជាប្រដ្ឋជាច្រើនខ្នងដោយគ្មានដំណោះស្រាយសមរម្យពួកគាត់ថាអាជ្ញាធរបានចោះអនុវត្តដោយការដកហូតរបស់រដ្ឋបាលខេត្តប្រវីហាដោយមិនបានផ្ដល់ដំណឹងប្រាប់ពួកគាត់ឲ្យដឹងជាមុន
ដើម្បីត្រៀមលក្ខណៈរស់រើដល់ខ្លួនឯងទេដែលនេះធ្វើឲ្យពួកគាត់ជួបបញ្ហាលំបាកបាត់បង់ទីជម្រកចា៎នេះគឺជាសេចក្តីរាយការណ៍របស់លោកសនចន្ទរថាជំវិញបញ្ហានេះមន្ត្រីអង្គការសង្គមសិវិលនិងពលរដ្ឋឲ្យដឹងនៅថ្ងៃទី17ខែកញ្ញាថាអាជ្ញាធរខេត្តព្រះវិហារបានបញ្ជូនកម្លាំងប្រដាប់អាវុធរាប់រយនាក់និងគ្រឿងចក្រជាច្រើនគ្រឿងឈូសឆាយផ្ទះសម្បែងពលរដ្ឋជិត100ខ្នងដែលស្ថិតក្នុងភូមិភារកិច្ចសង្កាត់ប៉ាល់ហាលខេត្តព្រះវិហារក្រៅពីនេះអាជ្ញាធរបានបិទផ្លូវចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាដោយហាមឃាត់មិនឲ្យអ្នកកសែតនិងពលរដ្ឋចិញ្ចួនអំបាននោះទេមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទហួចិននិងគ្រាដែលអាជ្ញាធរនេះបានបញ្ជូនកម្លាំងសមត្ថកិច្ចជាច្រើនលើលំដើម្បីគម្រាមកំហែងឈូសកំទេចផ្ទះពលរដ្ឋទាំងទូទាំងធំជិត100ខ្នងដែលធ្វើពលរដ្ឋបាត់បង់ទីជម្រកនិងខ្លះទៀតរស់នៅតាមចិញ្ចើមផ្លូវលោកបញ្ជាក់ថាអាជ្ញាធរកំពុងអនុវត្តដីការដកហូតដីនៅតំបន់នោះដឹកគ្មានដំណោះស្រាយសមរម្យទេលោកយល់ថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរផ្ទុយពីគោលនយោបាយរដ្ឋាភិបាលគេមិនមែនរកដំណោះស្រាយដោយសន្តិវិធីគេមិនមែនយកបញ្ហាដាក់លើតុដើម្បីភាសាស្នាណាអានេះគេទៅគឺគេធ្វើតែគេមានបានឲ្យពលរដ្ឋថាឥឡូវនេះអ្នកឯងទៅត្រូវរកដំណោះស្រាយចេះចេះគេអត់មានទេគេប្រកម្លាំងគុតិចយកតែម្ដងមន្ត្រីអង្គការសង្គមសិវិលរំនេះបន្ថែមថាក្នុងពេលអាជ្ញាធររុរើសមាគមបានដកហូតទូរស័ព្ទដៃរបស់ពលរដ្ឋម្នាក់មិនឲ្យថតរូបនិងរៀបរៀងអ្នកសារព័ត៌មានមិនឲ្យចូលតំបន់នោះទៀតផងលោកថាប្រជាពលរដ្ឋជាង100គ្រួសារដែលអាជ្ញាធររុរើលំនៅឋាននោះភាគច្រើនជាពលរដ្ឋក្រីក្រដូច្នេះអាជ្ញាធរគួរផ្ដល់ឱកាសឲ្យពួកគាត់រុរើដោយស្ម័គ្រចិត្តនិងដោយសន្តិវិធីអ្នកខ្លះពុំមានដីទេអ្នកខ្លះក៏ខ្វះដីហើយបែរជាត្រូវបានអាជ្ញាធរគំតិចដោយមិនទុកឲ្យគាត់រើដោយស្ម័គ្រចិត្តហើយមិនទុកពេលដើម្បីឲ្យគាត់ស្រាយដោយសន្តិវិធីអាហ្នឹងហើយដែលជាការរំលោភក៏ដូចជាការបដិញ្ញចេញដោយខុសច្បាប់នោះវិទ្យុអស៊ីសេរីមិនតន់ឲ្យសុំការបំភ្លឺរឿងនេះពីអភិបាលរងខេត្តព្រះវិហារដែលទទួលបន្ទុកដោះស្រាយបញ្ហាដីធ្លីលោកអង្គវធីបានដល់ឡៃទេនៅថ្ងៃទី17ខែកញ្ញាដោយទូរស័ព្ទហៅចូលទៅគ្មានអ្នកលើកចំណែកអភិបាលក្រុងព្រះវិហារលោកពុកងួនបដិសេធបំភ្លឺរឿងនេះដោយលោកថាលោកកំពុងចរវល់ប៉ុន្តែកន្លងទៅអ្នកភូមិថាអាជ្ញាធរក្រុងនិងខេត្តធ្លាប់ចោះជួបបរិញ្ញឲ្យបញ្ឈប់ការសាងសង់និងរុននៅលើដីរបស់នោះដែលស្ថិតក្នុងដីការដកហូតរបស់អាជ្ញាធរខេត្តព្រះវិហារប៉ុន្តែប្រជាប្រដ្ឋបានស្នើអាជ្ញាធរផ្ដោតដីសម្បត្តិសង្គមគិញចែកជូនដល់ប្រជាក្រីក្រមុននឹងបណ្ដេញពួកគាត់ចេញដោយសារអ្នកភូមិទីតាំងនៅរបស់នោះជាប្រជាប្រដ្ឋក្រីក្រខ្វះដីរស់នៅប្រជាប្រដ្ឋមួយរូបលោកទឹមបណ្ដាបានប្រាប់វិទ្យុអេស៊ីសេរីថាអ្នកភូមិខ្លះមានក្បាលដី6ម៉ែត្រដល់20ម៉ែត្របន់ដោយ30ម៉ែត្រដល់50ម៉ែត្រជាដីប្រភេទលំនៅឋានលោកទទួលស្គាល់ថាប្រជាភិជាច្រើនបានបង្ខំចិត្តមកតាមលំនៅឋានខុសច្បាប់ប៉ុន្តែពួកគាត់ជាប្រដ្ឋក្រីក្រខ្វះដីរស់នៅដូច្នេះអាជ្ញាធរគួរតែផ្ដល់ដីសម្បត្តិសង្គមគិច្ចដើម្បីផ្ដល់លទ្ធភាពដល់ពលរដ្ឋឲ្យរស់នៅចិញ្ចឹមជីវិតប្រជាពលរដ្ឋគាត់ដំអក់នៅដើម្បីក្នុងការដំណោះស្រាយពីព្រោះគាត់គឺជាបុគ្គលដែលអត់អញ្ចឹងគាត់មិនតាន់រស់នៅទេដើម្បីនឹងការលុយអាជ្ញាធរគាត់នឹងមានការដំណោះស្រាយខ្លះណាមួយសំគួរដើម្បីឲ្យគាត់រស់នៅបានអញ្ចឹងហេតុនេះហើយបានតែពួកគាត់មិនព្រមដល់ចេញទៅវាកើតជាអ្វីដែរគេអនុវត្តច្បាប់បាទទោះបីជាណាមន្ត្រីខ្លមមសិទ្ធិមនុស្សលោកឡាវច័ន្ទឲ្យដឹងថាអ្នកភូមិបានតាំងទីលំនៅក្នុងតំបន់នោះជាបន្តបន្ទាប់ចាប់តាំងពីទសវត្សរ៍90ដូច្នេះលោកថាអាជ្ញាធរគួរផ្ដល់ដំណោះស្រាយសមរម្យនិងដោយសន្តិវិធីមិនគួរឈូសឆាយផ្ទះសម្បែងពលរដ្ឋដូច្នេះទេលោកបន្ថែមថាអាជ្ញាធរបានអនុវត្តដីការដកហូតរយៈពេល3ថ្ងៃមកនេះពុំមានបាតុកិច្ចហិង្សាជាមួយក្រុមពលរដ្ឋទេដោយសារពលរដ្ឋភ័យច្រើនមិនហ៊ានងើបតវ៉ាប្រឆាំងទេដោយខ្លាចក្រៃអាជ្ញាធរចាប់ដាក់ពន្ធនាគារខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកណានជាទីមេត្រីវិទ្យុអេស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណអ្នកនាងកញ្ញាបានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី17ខែកញ្ញា
ាលោកអ្នកស្ដាប់ទៅទីមេត្រីសមត្ថកិច្ចប្រឆាំងការជួញដូរមនុស្សនិងការការពារអនិច្ចជនបានបញ្ជូនមនុស្ស6នាក់ទៅសាលាដំបងខេត្តបន្ទាយមានជ័យដែលសង្ស័យថាជាមេខ្យល់នាំពលករលួចឆ្លងដែនទៅធ្វើការនៅប្រទេសថៃជា ಮಂತ್ರಿ សង្គមស៊ីវិលផ្នែកសិទ្ធិការងារពលករចំណាក់ស្រុកយកឃើញថាពលករខ្មែរនៅតែបន្តចាញ់បោកមេខ្យល់ចេញទៅរកការងារធ្វើនៅប្រទេសជិតខាងដោយសារតែពួកគាត់ខ្វះខាតជីវភាពចិញ្ចឹមជីវិតជំពាក់បំណុលធនាគារនិងឯកជនចា៎អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ដាច់តឡៃមួយទៀតជុំវិញបញ្ហានេះដូចតទៅមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលប្រឆាំងការជួញដូរមនុស្សអះអាងថាការចាប់អ្នកពាក់ព័ន្ធការជួញដូរមនុស្សគឺជាវិធានការច្បាប់ដែលមិនមានការលើកលែងនិងស្នើឲ្យប្រជាពលរដ្ឋអត់ធ្មត់កុំបន្តឆ្លងដែនទៅធ្វើការងារខុសច្បាប់ដោយប្រថុយប្រថានរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងអំពាវនាវឲ្យប្រជាពលរដ្ឋអត់ធ្មត់រង់ចាំឲ្យស្ថានភាពនៃការរីករាលដាលជំងឺ COVID-19 បានធូរស្រាលនិងមានការរៀបចំឡើងវិញសិនអ្នកស្រីថារដ្ឋាភិបាលនឹងមិនបិទសិទ្ធិពលរដ្ឋមិនឲ្យចេញទៅស្វែងរកការងារធ្វើនៅឯក្រៅស្រុកនោះទេសម័យកាលកូវីដដែលនៅប្រទេសថៃក៏ដូចជាប្រទេសទូទាំងពិភពលោកគេកំពុងតែមានការព្រួយបារម្ភពីអត្រាឆ្លងដែលកំពុងតែវារៀបស្បាតខ្ពស់ហ្នឹងណាហើយគេអត់ចង់ឲ្យមានការឆ្លងកាត់ទៅមកទេហើយយើងទោះបីថាយើងត្រូវការការងារប៉ុន្តែគេចង់ប្រាប់ថាគេក៏កំពុងតែមានការបិទរោងចក្រសហគ្រាសក៏ដូចជាកន្លែងការងារជាច្រើនដោយសារតែការរាតត្បាតនៃ COVID-19 អញ្ចឹងយើងត្រូវអត់ធ្មត់សិនហើយកម្ពុជាយើងក៏អញ្ចឹងដែរយើងបានប្រាប់ប្រជាប្រដ្ឋយើងនឹងថាយើងរស់នៅកន្លែងណាកន្លែងនោះសិនទៅហើយបើសិនជាគាត់ចូលមកកម្ពុជាហើយក៏មករស់នៅក្នុងស្រុកភូមិដោយពេលមុនគាត់ទៅប្រទេសក្រៅអញ្ចឹងចុះស្រុកភូមិរបស់គាត់តាការដែលផ្អាកមិនអោយឆ្លងកាត់នៅពេលនេះព្រោះតែចង់ការពារទាំងគាត់ខ្លួនឯងក៏ដូចជាក្រុមគ្រួសារនៅសហគមន៍ហើយខាងប្រទេសគេនោះក៏គេមានការប្រុងប្រយ័ត្នការលើកឡើងនេះបន្ទាប់ពីសមត្ថកិច្ចប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបញ្ជូនបុរស6នាក់ទៅសាលាដំបងខេត្តបន្ទាយមានជ័យសង្ស័យថាជាមេខ្ចលនាំពលករលួចឆ្លងដែនទៅធ្វើការងារនៅប្រទេសថៃក្នុងចំណោមជនសង្ស័យទាំង6នាក់មាន5នាក់ស្នាក់នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងម្នាក់ស្នាក់នៅភូមិប៉ារៃឃុំប៉ារៃស្រុកស្រះកែវខេត្តស្រះកែវប្រទេសថៃតាក់ទងរឿងនេះមន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់កញ្ញាត្រីសុភាយល់ថាពលរដ្ឋនៅតែប្រថុយប្រថានលួចឆ្លងដែនត្រឡប់ចូលទៅប្រទេសថៃវិញគឺដោយសារតែពួកគាត់មកដល់ស្រុកកំណើតហើយមិនបានទទួលជំនួយគាំពារសង្គមខ្វះខាតជីវភាពនឹងគ្មានប្រាក់ដោះបំណុលទើបជំរុញឲ្យពួកគាត់វិលត្រឡប់ទៅរកការងារវិញដោយមិនខ្លាចគ្រោះថ្នាក់និងបារម្ភខ្លាចជំងឺឆ្លងថាអ្វីដែលជាចំណុចសំខាន់ហ្នឹងគឺការផ្ដល់នៅយ៉ាងណាជំនួយសង្គមដែលមានការកត់បញ្ចូលអំពីផលលំបាកនៃពលករដែលគាត់វិលត្រឡប់មកវិញអញ្ចឹងយើងឃើញថាមានសកម្មភាពជំនួយសង្គមផ្សេងៗក៏ប៉ុន្តែពលករដែលគាត់វិលត្រឡប់មកវិញហ្នឹងគឺគាត់ពុំទាន់បានទទួលនៅជំនួយទាំងអស់ហ្នឹងទេដោយសារយើងដឹងស្រាប់ហើយថាការដែលគាត់ទៅធ្វើការនៅប្រទេសថៃយូរអង្វែងឬមួយក៏នេះទៅគឺគាត់ធ្វើឲ្យបាត់បង់នូវឱកាសនៅក្នុងការចោះឈ្មោះទទួលបាននៅប្រព័ន្ធគាំពារផ្សេងផ្សេងយើងសំណូមពរហ្នឹងគឺធ្វើយ៉ាងណាដើម្បីឲ្យយន្តការនៃការផ្តល់ជំនួយគ្រប់គ្រងទៅដល់ពលករដែលគាត់វិលត្រឡប់មកវិញហើយគាត់កំពុងជួបប្រទះនៅបញ្ហាបាត់បង់ការងារធ្វើគ្មានប្រាក់ចំណូលហើយនឹងកត្តាជីវភាពផ្សេងផ្សេងក៏ដូចជាក្តីបារម្ភនៃការជំពាក់អំណុលធនាគារមន្ត្រីអង្គការសង្ត្រាល់ដដែលថាការបង្កើតឱកាសការងារនៅក្នុងស្រុកគឺជាកត្តាសំខាន់ដែលអាចដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋបានពិសេសពលករដែលទើបត្រឡប់ពីប្រទេសថៃអំឡុងវិបត្តិនៃការរីករាលដាលជំងឺ COVID-19 អង្គការសង្ត្រាល់ឲ្យដឹងថាចាប់តាំងពីខែមករារហូតដល់ខែកក្កដាឆ្នាំ2021នេះមានពលរដ្ឋខ្មែរចំនួន741នាក់បានឃាត់ខ្លួនដោយអាជ្ញាធរនៃប្រទេសកម្ពុជានិងថៃពាក់ព័ន្ធទៅនឹងការលួចឆ្លងដែនដែលខុសច្បាប់ទៅរកការងារធ្វើនៅប្រទេសថៃក្នុងនោះមានមនុស្សចំនួន360នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួននិងបញ្ជូនទៅចាត់ការតាមច្បាប់ក្នុងចំណោមអ្នកដែលត្រូវឃាត់ខ្លួនសរុប741នាក់មាន373នាក់ជាស្ត្រីចាញ់បោកមេខ្យល់ដែលភាគច្រើនជាជនជាតិខ្មែរដូចគ្នាដែលជាមេខ្យល់នាំពលករទាំងនោះជនរងគ្រោះបានខាតបង់ប្រាក់សរុប2,500,000បាតឬប្រមាណ76,000ដុល្លារចា៎នាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
ចារលោកអ្នកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកអ្នកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចាលោកនាងជាទីមេត្រីអ្នកវិភាគថាលោកហ៊ុនសែនគឺមិនមែនជាមេដឹកនាំដែលពូកែនិងមានសីលធម៌ត្រឹមត្រូវនោះឡើយចាប់ទុយទៅវិញអ្នកវិភាគថាលោកហ៊ុនសែនគ្មានទំនុកចិត្តលើខ្លួនឯងក្នុងការដឹកនាំប្រទេសហើយបានប្រព្រឹត្តអំពើអសីលធម៌និងរឿងខុសច្បាប់ជាច្រើនដូចជារឿងលបលួចស្ដាប់កិច្ចប្រជុំរបស់សកម្មជនបក្សប្រជាជាតិកាលពីពេលថ្មីៗនេះជាដើមចាក្រុមអ្នកវិភាគទាមទារឲ្យតុលាការនៃរបបឯកបកត្រូវតែស៊ើបអង្កេតពីករណីលោកហ៊ុនសែនលបលួចចូលទៅក្នុងកិច្ចប្រជុំរបស់មន្ត្រីគណៈបកប្រឆាំងនេះដើម្បីបង្ហាញថាកម្ពុជាជាប្រទេសនីតិរដ្ឋចាលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ពុស្ដាមួយទៀតជុំវិញរឿងនេះក្រុមនៃវិភាគទាមទារឲ្យតុលាការនៃរបបឯកបកត្រូវតែស៊ើបអង្កេតពីករណីលោកហ៊ុនសែនលបលួចចូលក្នុងកិច្ចប្រជុំរបស់គណៈបកប្រឆាំងនេះដើម្បីបង្ហាញថាកម្ពុជាជាប្រទេសនីតិរដ្ឋនៃវិភាគនយោបាយលោកបណ្ឌិតសូណារ៉ូមានប្រសាសន៍នៅក្នុងនីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃសុក្រទី17កញ្ញាថារយៈពេលជាង30ឆ្នាំមកនេះលោកហ៊ុនសែនបានប្រព្រឹត្តអំពើខុសច្បាប់ជាច្រើនជាពិសេសរឿងលបលួចថតកិច្ចសន្ទនាឯកជនរបស់អ្នកដទៃហើយយកមកផ្សព្វផ្សាយទាំងបំពានលោកបន្ថែមថាបើសិនជានៅក្នុងប្រទេសដែលគ្រប់ច្បាប់ត្រឹមត្រូវវិញសមត្ថកិច្ចឬតុលាការយកលោកហ៊ុនសែនយកមកឲ្យទទួលទោសកំហុសរបស់ខ្លួនបាត់ទៅហើយលោកបណ្ឌិតសូណារ៉ូបន្ថែមថាលោកហ៊ុនសែនមិនត្រឹមតែគ្មានភាពខ្មាស់អៀនក្នុងនាមជាមេដឹកនាំដែលប្រព្រឹត្តខុសច្បាប់ប៉ុណ្ណោះទេតែលោកថែមទាំងមានមោទនភាពក្នុងរឿងធ្វើខុសនេះថែមទៀតយើងមើលសាវតាឃើញហើយលេចលឺរឿងនេះរឿងនោះថតតាំងពីរឿងឯកជនរឿងស្រីញីរឿងបញ្ហាគឺថាបុគ្គលសុទ្ធសាធរបស់គេយកមកអារឿងគ្រាន់តែលួចថតហ្នឹងក៏ជាមានទោសទៅហើយបែរជាយករឿងអាស្រូវទាំងអស់ហ្នឹងយកទៅលាតត្រដាងដើម្បីវាយប្រហារធ្វើមូលបង្កាច់ទៀតគឺថាជារឿងមួយដែលថាធ្ងន់ធ្ងរមែនទែនហើយយើងឃើញហើយគឺសាវតានេះយើងឃើញតាំងពីរឿងអាស័យហាអីហ្នឹងដែលមានថតវីដេអូលួចសម្លេងត្រាក់ដឹកនាំជាពិសេសគឺបបប្រឆាំងតែម្ដងត្រូវគេហៅថាតាម harassment គឺថាតាមផ្ដន់ទាតាមកោសគ្រោះកម្មធ្វើបាបកម្មធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងទាំងអស់ហើយលួចស្ដាប់ពេលណាអីពេលណាតាមទំនឹងចិត្តតាមអំពើចិត្តដែរដែលថាដឹកនាំដែលរបបដែលគ្មានខៅតាគ្មានច្បាប់តែម្ដងគាត់ថាគ្មានច្បាប់តែម្ដងអញ្ចឹងហើយយើងឃើញហើយអាស័យហាអ្នកណាក៏គេសង្ស័យថាអាស័យហាហ្នឹងគឺដាក់ដឹកនាំកម្ពុជាហើយគឺលោកហ៊ុនសែនក៏ប៉ុន្តែគេគ្មានភ័ស្តុតាងគេគ្មានអ្វីទាំងអស់ក៏ប៉ុន្តែកម្ពីវាតន់ជន់កែងបាទកម្ពីតន់ជន់កែងនៅត្រង់ថាបន្ទាប់ពីមានការសង្ស័យគ្រប់បែបយ៉ាងដោយគ្មានភស្តុតាងដែលគេជឿថាភាគច្រើនគឺការលួចសន្តិនីស្ដាប់អីទាំងអស់ហ្នឹងគឺលោកនាយករដ្ឋមន្ត្រីបញ្ជាតែម្ដងបែរជាលើកនេះគាត់បង្ហាញមុខដោយខ្លួនឯងតែម្ដងការលើកឡើងរបស់បណ្ឌិតសូណារ៉ូនេះនៅបន្ទាប់ពីលោកហ៊ុនសែនបានលបលួចស្ដាប់និងចូលរួមកិច្ចប្រជុំជាមួយសកម្មជនគណបកប្រឆាំងដល់ដឹកនាំដោយលោកឡុងរីកាលពីថ្ងៃទី9កញ្ញាមាត្រា97នៃច្បាប់ស្ដីពីការគ្រប់គ្រងទូរគមនាគមន៍ចែងថាការលបស្ដាប់ឬការលួចថតសម្លេងសន្ទនាដោយប្រើទូរគមនាគមន៍ដោយបុគ្គលពុំមែនជាភាគីនៃកិច្ចសន្ទនាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ200,000រៀលក្រៅពីនេះទៀតនៅមានរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌថែមទៀតដែលចែងពីទោសទណ្ឌអ្នកលួចលបថតសម្លេងសន្ទនានេះដល់ទីនេះតើតើនឹងបញ្ហានេះព្រះដេចគុណបបបន្ទិញស្ថាបនិកបណ្ដាញប្រសង់អាយក្រិចដើម្បីយុទ្ធធរសង្គមមានត្រដីកាថា
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពកែខាងប្រព្រឹត្តអំពើស្មោកគ្រប់ព្រះអង្គបានថែមថាការលបលួចថតសម្លេងអ្នកដទៃនេះមិនត្រឹមតែជារឿងល្មើសច្បាប់ប៉ុណ្ណោះទេតែជាការខុសសីលធម៌ក្នុងនាមជាអ្នកដឹកនាំផងដែរព្រះអង្គទាមទារឲ្យលោកហ៊ុនសែនត្រូវតែហ៊ានចេញមុខមកទទួលកំហុសរបស់ខ្លួនចំពោះទង្វើគ្មានសីលធម៌នេះហើយតុលាការវិញក៏ត្រូវតែស៊ើបអង្កេតករណីនេះដែរតុលាការត្រូវចាត់វិធានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវទី2ហ៊ុនសែនខ្លួនឯងត្រូវហ៊ានទទួលស្គាល់កំហុសហើយសមាលាប្រាប់ពលរដ្ឋថាខ្លួនបានប្រព្រឹត្តកំហុសក្នុងនាមជាអ្នកដឹកនាំហើយផ្ដាំផ្ញើសូមកុំឲ្យមីដឹកនាំក្នុងគណៈបកប្រឆាំងក្តីគណៈបកដទីក្តីប្រជាពលរដ្ឋខ្មែរដែលត្រៀមខ្លួនខ្លាយទៅជាមីដឹកនាំក្តីកុំធ្វើគំរូតាមគាត់ព្រោះគាត់គឺជាគំរូមីដឹកនាំដែលបង្កការឈឺចាប់ជាលក្ខណៈជីវិតឯកជនផងជាលក្ខណៈប្រទេសជាតិផងអញ្ចឹងបើសិនជាហ៊ុនសែនហ៊ានសមាលាទូហ៊ានទទួលកំហុសចំពោះមុខប្រជាពលរដ្ឋអានឹងប្រជាពលរដ្ឋនៅនឹកអាណិតអាសូរខ្លះលោកហ៊ុនសែនបានសារភាពប្រាប់ទៅប្រធានដឹកនាំអង្គប្រជុំសកម្មជនគណៈបកប្រឆាំងលោកឡុងរីកាលពីថ្ងៃទី9កញ្ញាថាលោកធ្លាប់បានលបលួចស្ដាប់មន្ត្រីគណៈបកប្រឆាំងប្រជុំសម្ងាត់នេះជាយូរមកហើយខ្ញុំបានស្ដាប់ខ្ញុំបានចូលស្ដាប់ច្រើនដងហើយសូមបីតយុគមិញលោករីឯងប្រជុំជាមួយមូសហូដែលពង្រឹងនៅខាងបង្កនិងហ្វីលីពីនក៏ខ្ញុំបានទទួលរួចមកហើយដែរខ្ញុំបានស្ដាប់រីឯមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងវិញលោកឡុងរីអះអាងថាទោះបីជាលោកហ៊ុនសែនបានស្ដាប់កិច្ចប្រជុំរបស់គណៈបកប្រឆាំងបែបនេះក្តីតែលោកថាលោកហ៊ុនសែនអាចស្ដាប់កិច្ចប្រជុំណាដែលគណៈបកសង្គ្រោះជាតិចង់ឲ្យលោកលើតែប៉ុណ្ណោះលោកឡុងរីអះអាងថាកិច្ចប្រជុំរបស់គណៈបកប្រឆាំងមាន3សំខាន់សំខាន់គឺទី1កិច្ចប្រជុំបើកចំហទី2កិច្ចប្រជុំពាក់កណ្ដាលសម្ងាត់និងទី3កិច្ចប្រជុំសម្ងាត់ភាពសម្ងាត់របស់យើងអត់ដែលបែកគ្នាទេគណៈប្រជុំចំហកន្លែងខ្លះក៏យើងចង់បញ្ជាក់ដែរថាយើងចង់បញ្ជូនព័ត៌មាននឹងឲ្យលឺណាជាសារនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលគេតែងតែចោទថាយើងស្លាប់យើងងាប់ចឹងអីទៅព្រលឹងសង្គ្រោះជាតិអត់ស្លាប់អត់ងាប់ទេហើយយើងមានមោទនភាពណាស់នៅពេលដែលគេថាយើងស្លាប់ប៉ុន្តែម្នាក់ៗបារម្ភខ្លាចតែខ្មោចខ្លាចតែព្រលឹងខ្មោចនឹងព្រួយបារម្ភដេកអត់លក់បក់អត់ល្ហើយភ័យណាស់ព្រួយណាស់អានឹងមិនចាត់ទុកថាស្លាប់ទេយើងកំពុងតែព្រួយយើងកំពុងតែភ័យអញ្ចឹងមិនរកការជជែកគ្នាឲ្យច្បាស់លាស់ទៅដើម្បីតម្កល់ផលប្រយោជន៍ជាតិជាធំដោះស្រាយបញ្ហាជួនប្រជាប្រដ្ឋខ្មែរដែលកំពុងតរងគ្រោះនេះជាចំហដាច់ខាតរបបលហ៊ុនសែនតែងតែលបលួចថតសម្លេងសន្តានីឯកជនរបស់អ្នកដតីជារឿយសម្ដីសារភាពរបស់លហ៊ុនសែននៅពេលនេះហាក់បានបង្ហាញមុខមាត់ពិតរបស់បរិសម្នាក់ដែលមានជំនាញខាងលួចស្ដាប់និងលួចថតសម្លេងរាប់តាំងពីរឿងលើក្រែឡើងទៅនោះថាជាអ្នកណានិវិភាកថាលហ៊ុនសែនច្បាមចង់ដឹងគ្រប់រឿងបែបនេះមិនមែនបង្ហាញថាលោកជាបរិសខ្លាំងនោះឡើយទោះទៅវិញសោបញ្ជាក់ថាលោកមានជំងឺមិនទុកចិត្តលើសមត្ថភាពដឹកនាំរបស់ខ្លួនហើយនៅមិនសុខចង់ដឹងរឿងនេះដតីនាយវិភាកថាលោកហ៊ុនសែនលបលួចចូលរួមកិច្ចប្រជុំរបស់គណៈបកប្រឆាំងគឺជាទឹកតាំងកាន់តែច្បាស់ដើម្បីឲ្យតុលាការអាចអនុវត្តនីតិវិធីរបស់ខ្លួនដើម្បីចាត់ការលោកទៅតាមផ្លូវច្បាប់ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាត់សំភារចាស់លោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលបលួចចូលស្ដាប់កិច្ចប្រជុំរបស់គណៈបក្សប្រជាជាតិហើយបានសារភាពជាសាធារណៈជាលើកដំបូងថាលោកធ្លាប់តែលួចចូលស្ដាប់គេបែបនេះច្រើនលើកច្រើនសាររួចមកហើយជាចុងក្រោយនេះលោកហ៊ុនសែនក៏បានចូលទៅស្ដាប់កិច្ចប្រជុំមួយដែលដឹកនាំដោយតំណាងរាស្ត្រនិងជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិសូមលោកអ្នកនាងស្ដាប់បទពិភរបស់លោកជុនច័ន្ទបុត្រជាមួយលោកឡុងរីជុំវិញរឿងនេះដូចតទៅលោកឡុងរីខ្ញុំឃើញលោកឡុងរីនឹងគួរសំសម្បើមណាស់ពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលភ្លុកលោបចូលភ្លុកមកនឹងនៅតែគួរសំសម្បើមណាស់ការគួរសំនេះក៏បង្ហាញពីភាពគួរសំរបស់ខាងគណៈបក្សសង្គ្រោះជាតិពីខាងលោកផ្ទាល់ពីសណ្ដានគួរសំមានសុជីវធម៌របស់លោកផ្ទាល់ក៏ប៉ុន្តែទន្ទឹមនឹងនឹងក៏មានអ្នកខ្លះរអរឿងដែលថាដូចសំបីចិត្តមិនគាត់ឃើញគេចូលមកហើយបើគេចូលមកហើយស្វាគមន៍គេនឹងបើចង់ប៉ណ្ដឹងគេប៉ណ្ដឹងអត់បានទេពីព្រោះយើងជាម្ចាស់ផ្ទះអនុញ្ញាតឲ្យគេចូលហើយគាត់សុំនិយាយបានទេលោកឡុងរីថាសុំនិយាយហេតុអីក៏លោកឆ្លើយបែបហ្នឹងហេតុអីក៏មិនទាត់ចេញលោកហ៊ុនសែនចេញពីកិច្ចប្រជុំហ្នឹងទៅបាទខ្ញុំទទួលស្គាល់ថាអ្វីដែលខ្ញុំបានអញ្ជើញឲ្យមានមតិពេលដែលចូលមកដល់ហើយខ្ញុំអត់មានអីភ្ញាក់បើទេពីព្រោះខ្ញុំបានដឹងហើយថាមានព្រឹត្តិការណ៍នឹង
កើតឡើងពីព្រោះបណ្ដាញរបស់ខ្ញុំក៏រីកាដែរថាមានគេចូលស្ដាប់លបស្ដាប់ប៉ុន្តែខ្ញុំស្វាគមន៍ខ្ញុំអត់ចង់ឲ្យលបឲ្យលួចទេខ្ញុំចង់ឲ្យចូលដើម្បីជជែកតើគាត់ចង់បានអីហើយពួកយើងត្រូវការអីនេះចំណុចទី1ទី2គឺយើងចង់បញ្ជាក់ថាខ្ញុំជាមនុស្សម្នាក់ដែលកាន់ពុទ្ធសាសនាគោរពមនុស្សចាស់ទុំរៀបច្បងខ្ញុំមិនប្រហើនទេខ្ញុំត្រូវតែគោរពក្នុងឋានៈខ្ញុំជាមនុស្សដែលឃើញពលិព្រះអាទិត្យក្រោយខ្ញុំត្រូវគោរពរៀបច្បងមិនថាតែលោកនាយករដ្ឋមន្ត្រីនេះចាស់ទុំណាអ្នកណាមនុស្សនៅក្នុងបកខ្ញុំតែងតែគោរពប្រតិបត្តិជានិច្ចជាការនេះជាចរិតធម្មជាតិរបស់ខ្ញុំមិនស្ដែងចេញឲ្យឃើញថាខ្ញុំមិនមែនយកចិត្តខ្ញុំមិនមែនក្រាបអោនលំទោនដើម្បីសុំសេចក្តីសុខផ្ទាល់ខ្លួនទេអញ្ចឹងនៅក្នុងអត្ថបទនៅក្នុងសម្លេងនេះគឺយើងបានទៀមទាយើងបានទាញឲ្យស្មារតីនៃការជជែកហ្នឹងដល់ការតម្កល់ផលប្រយោជន៍ជាតិនិងពលរដ្ឋជាធំដូចខ្ញុំបានជម្រាបជូនអញ្ចឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំបើកចំហឲ្យបងប្អូនទាំងអស់អាចមានសិទ្ធិសួរហើយបង្ហាញថាមូលហេតុអីបានជាខ្ញុំរៀបឲ្យមានកិច្ចប្រជុំបែបហ្នឹងកិច្ចប្រជុំនេះគឺជាការរៀបចំត្រៀមខ្លួនដើម្បីឆ្លើយតបពីព្រោះយើងដឹងរៀងរាល់ការប្រជុំតែតែមានការខ្លោះខ្លួយបែកបាក់ហើយយើងក៏ដឹងដែរយើងប្រាប់បញ្ជាក់ថាវាមានកិច្ចប្រជុំខ្លះចំហកិច្ចប្រជុំខ្លះពាក់កណ្ដាលចំហកិច្ចប្រជុំខ្លះសម្ងាត់ប៉ុន្តែយើងតាមពិនិត្យលទ្ធភាពជាក់ស្ដែងអ្វីដែលបានធ្វើកំពុងធ្វើនិងបន្តធ្វើគឺនៅតែរក្សាបានភាពសម្ងាត់របស់យើងអត់ដែលបែកធ្លាយទេនៅប្រជុំចំហកន្លែងខ្លះក៏យើងចង់បញ្ជាក់ដែរថាយើងចង់បញ្ជូនព័ត៌មាននឹងឲ្យលឺណាជាសារនយោបាយរបស់គណៈបក្សសង្គ្រោះជាតិដែលគេតែងតែចោទថាយើងស្លាប់យើងងាប់ចឹងអីទៅព្រលឹងសង្គ្រោះជាតិអត់ស្លាប់អត់ងាប់ទេហើយយើងមានមោទនភាពណាស់នៅពេលដែលគេថាយើងស្លាប់ប៉ុន្តែម្នាក់បារម្ភខ្លាចតែខ្មោចខ្លាចតែព្រលឹងខ្មោចនឹងព្រួយបារម្ភដេកអត់លក់បោះអត់ល្ហើយភ័យណាស់ព្រួយណាស់អានឹងមិនចាត់ទុកថាស្លាប់ទេយើងកំពុងតែព្រួយយើងកំពុងតែភ័យអញ្ចឹងមិនរកការជជែកគ្នាឲ្យច្បាស់លាស់ទៅដើម្បីតម្កល់ផលប្រយោជន៍ជាតិជាធំដោះស្រាយបញ្ហាជូនប្រជាប្រដ្ឋខ្មែរដែលកំពុងតរងគ្រោះនេះជាចំហដាច់ខាតដែលយើងបានធ្វើកិច្ចការនឹងអញ្ចឹងយើងអត់មានអីភ្ញាក់ផ្អើលទៀតដូចខ្ញុំបានជម្រាបម្ដងហើយរឿងនេះគឺជារឿងមួយដែលខ្ញុំត្រូវទាំងគុយដឹកនាំអង្គប្រជុំដើម្បីសម្រួលទៅរកគោលដៅដែលយើងបានគ្រោងទុកបាទលោកលងរីថ្ងៃនេះនៅក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារនឹងលោកហ៊ុនសែននឹងបានលើកឡើងច្រើនណាស់ស្ដាប់មកផ្លែទៅនឹងគឺជារឿងបង្ហាញអំណាចផងស្ដាប់ទៅពិចារណាទៀតទៅនឹងហាក់ដូចជាគំរាមកំហែងយកគណៈបកសង្គ្រោះជាតិនឹងធ្វើចំណាប់ខ្មាំងផងរបៀបជានយោបាយចំណាប់ខ្មាំងលោកបានពោលពាក្យថាលោកធ្លាប់ចូលស្ដាប់នឹងមិនតិចជាង20ដងទេហើយក្រៅទៅពីនឹងលោកមាន50ឃ្លីបទៅទៀតដែលលោកមិនបានចូលស្ដាប់ខ្លួនឯងក៏ប៉ុន្តែអ្មីអាថោងលោកនឹងបានថតទុកឲ្យជាដើមហើយចង់ចេញលោកសួរសំណួរបែបនេះចង់ឲ្យគាត់បញ្ចេញតើលោកគិតថាអានេះអាចជារឿងដែលចំណាប់ខ្មាំងទេអាចនឹងទៅជែកអីណាមួយធ្លាប់ទៅជែកអីណាមួយដែលបញ្ចេញឲ្យមកដើម្បីធ្វើឲ្យមានប៉ះពាល់ខូចចិត្តយុអីដែរទេលោកមានបារម្ភចំណុចហ្នឹងទេជាការពិតអត់មានថ្មីទេបងចំណុចកន្លងមកហ្នឹងយើងដឹងហើយ Fresh News តាមរយៈអាសេហានឹងបានបញ្ចេញរឿងឯកឧត្តមប្រធានក្រុមសុខាបានបញ្ចេញរឿងមន្ត្រីរបស់យើងច្រើនណាស់ហើយខ្ញុំក៏ជាប់បញ្ហាហ្នឹងដែរគេចោទថាចេះចោទថាចោះប៉ុន្តែធម្មតាមានទឹកដប់យើងអត់ត្រូវខ្លាចភ្លើងទេបើយើងនៅតែមានអបាយកលទុច្ចរិតអញ្ចឹងណាអាការជជែកការស្រាយបញ្ហាជាតិនឹងវាទៅអត់រួចវានៅតែយកប្រៀបលើសមរភូមិពង្រីកសមរភូមិដើម្បីបាយបដាចរចាបដានវាយកប្រៀបហ្នឹងវាទឹកអត់រួចទេដរាបណាយើងគ្មានសិទ្ធិចរិតភាពក្នុងការដោះស្រាយការពិតហើយបើគាត់ថាមិនភ័យវាអត់អាចឆ្លុះបញ្ចាំងពីភាពមិនភ័យទេចំមុខចបល់កលាហោពេញនគរបើគាត់ចាត់ទុកថារឿងហ្នឹងមិនខ្លាចគេស្លាប់ហើយមិនទៅខ្លាចអីខ្មោចសង្គ្រោះជាតិប៉ុន្តែខ្ញុំឃើញថារត់តែខ្លាចរត់តែព្រួយរត់តែភ័យបារម្ភគ្រប់ទីគ្រប់វេលាទាំងអស់ចំណុចនេះខ្ញុំនៅតែមិនទៀមទាត់ជជែកឲ្យតឹងមកតឹងកទេខ្ញុំនៅតែរក្សានៅជំហរដដែលថាយើងត្រូវតែគិតគូរអំពីពេលវេលាដើម្បីដោះស្រាយបញ្ហារួមរបស់ជាតិយើងមិនត្រូវយកពេលវេលានឹងទៅទងរបៀបការបំរំលីរចនាអង្គការចាត់តាំងអង្គការលេខរបស់ខ្មែរក្រហមតាមរយៈអីធ្វើបែបណាព្រោះអានឹងវារៀងដូចជាហួសសម័យតិចហើយគេដឹងច្បាស់ថាអត់មានអីមកគម្រាមផ្នែកអារម្មណ៍បានទេផ្ទុយទៅវិញពួកគេបានឈលលើកិច្ចការត្រឹមត្រូវសិទ្ធិចរិតយុត្តិធម៌ស្របទាំងច្បាប់ជាតិទាំងអន្តរជាតិអញ្ចឹងអត់មានអីព្រួយអត់មានអីភ័យអត់មានអីបារម្ភហើយយើងនៅតែបន្តបេសកកម្មទៀតមិនមែនជាចំណាត់ខ្មាំងទេហើយមិនមែនជារឿងថ្មីទេយើងក៏មិនព្រមធ្វើកិច្ចការណាដែលមិនស្របទៅនឹងឆន្ទៈទៅនឹងស្មារតីជាពិសេសទៅនឹងក្តីបំណងរបស់ប្រជាប្រដ្ឋខ្មែរដែលតែងតែទុកចិត្តថាពួកយើងជាគូដៅមានដែលធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមរយៈការបោះឆ្នោតជាផ្លូវការ
បាទលោកលងរីបន្ទាប់ពីមានការបែកធ្លាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលួចលបលួចចូលស្ដាប់នឹងហើយមានការវិភាគនានាថាអាចនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការដែលចូលនឹងនិយាយអំពីរឿងវប្បធម៌សន្តិនិកខំរំលឹកអីហ្នឹងហាក់ដូចជាលោកហ៊ុនសែនហុចដៃចង់ឲ្យមានកិច្ចចរចាជាដើមហើយបន្ទាប់ពីហ្នឹងមកលោកហ៊ុនសែននឹងថ្ងៃមិញនេះមកនៅប្រទេសកម្ពុជានឹងលោកចាប់ដើមទៅចែកថាមិនមែននេះលោកគ្រាន់តែចង់បង្ហាញអំណាចរបស់លោកថាទីណាក៏មានមនុស្សរបស់លោកអ្នកឯងធ្វើអីក៏ដឹងដែរចំពោះលោកឡុងរីវិញតើលោកវិភាគបែបណាដែរចំពោះសកម្មភាពលោបលួចចូលស្ដាប់ហើយសកម្មភាពរបស់លោកហ៊ុនសែនកន្លងមកនេះតើជារឿងដែលហុចដៃមែនឬមួយក៏ជារឿងដែលបង្ហាញអំណាចឬមួយក៏បង្ហាញថាទីណាក៏ដោយក៏មានមនុស្សប្រកបរបស់លោកដែរខ្ញុំមិនចង់ធ្វើការវិនិច្ឆ័យទេប៉ុន្តែលោកស្រីអ្នកតាមដានទាំងអស់បានឃើញបានឮខ្លឹមសារនៃកិច្ចសន្ទនាដែលយើងបានឃើញហើយហាក់បីដូចជាស្នេហាមួយបែកបាក់ទៅរំលឹកថាហ្នឹងមិនមែនបែកដោយសារខ្ញុំទេដោយសារខាងប្រុសគាត់ដោះដៃម្ចាស់មួយចុះពីយើងខំរំលឹកអនុស្សាវរីយ៍ហ្នឹងគឺបានន័យថាចង់ថែទាំស្នេហាមួយដែលយើងប្រសូតចេញហើយបែកបាក់ទៅវិញអានេះជាការគិតរបស់ខ្ញុំផ្ទាល់ទេបាទប៉ុន្តែបើយើងចង់យកប្រៀបថាទេมันអាចយកបានទេអ្នកឯងចេះអ្នកឯងចុះអាហ្នឹងនិយាយឲ្យច្បាស់គ្នាទៅហើយយើងទុកឲ្យពលរដ្ឋវិនិច្ឆ័យទៅថាកិច្ចការហ្នឹងវាអញ្ចឹងប៉ុន្តែខ្ញុំមើលឃើញថាវាដូចជាទុនព្រោះនេះគ្រប់អ្វីដែលលោកមានប្រសាសន៍គឺខ្ញុំបានចូលរួមដូចជាអង្គសង្គ្រាមក្តីដូចជាមានវិទ្យការអីធំធំអីក៏ខ្ញុំបានចូលរួមប៉ុន្តែយើងត្រូវគិតថាឯដំប្រធានស្ដីទីលោករឹងប៉ឹងចំពោះស្មារតីជាតិគូចំហលោកជាក់លាក់ច្បាស់លាស់ជាមួយផលប្រយោជន៍ជាតិពលរដ្ឋដូច្នេះបានកន្លែងហ្នឹងឯងជាចំណុចប្រឈមដែលមានអីភាពបង្កើតឲ្យមានភាពតានតឹងហ្នឹងលោកបារម្ភលោកភ័យខ្លាចខ្លាចអាការជជែកនឹងវាមិនបម្រើឲ្យផលប្រយោជន៍រួមផលប្រយោជន៍ជាតិនឹងឲ្យបានចេះតែនាំគ្នាយកលក្ខខណ្ឌនេះទៅប្រើយកលក្ខខណ្ឌនោះទៅប្រើក្នុងដំណងតែមួយគត់មិនមែនដើម្បីក្រុមដើម្បីគ្រួសារដើម្បីមនុស្សនៅក្រុមបង្កប់អាវត្តទេគឺដើម្បីដោះស្រាយបញ្ហារួមនឹងអញ្ចឹងចំណុចគន្លឹះខ្ញុំនៅតែទាមទារថាបើសិនជាចង់ជជែកជាក់ដែរគឺជជែកទៅមិនបាច់យកព្រៀបលើសមរភូមិចារកម្មនឹងទេហើយយើងដឹងច្បាស់ហើយថាយើងបានធ្វើអីខ្ញុំបានធ្វើអីហើយលោកយុរ៉ាន់តេលោកដឹងហើយហើយគាត់បានជជែកហើយថាជាគុណធម៌ខ្ញុំមានការពិតទោះជាកាត់បន្ទាធៀបក៏នៅក្នុងតម្លៃគុណធម៌ខ្ញុំមិនត្រូវត្រឡប់ក្រោយទេនេះជាចរិតធម្មជាតិរបស់ខ្ញុំនៅតែចង់ឲ្យមានការដោះស្រាយបញ្ហាជាតិបាទសំណួរចុងក្រោយរបស់ខ្ញុំតែម្ដងនៅពេលដែលកិច្ចប្រជុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងហើយថាគាត់ចូលស្ដាប់នឹងប្រហែលជាមិនតិចជាង20ដងទេហើយមានអាវីដេអូឃ្លីបដែលក្រុមពួកគាត់ថតទុកឲ្យនឹង50 60ឃ្លីបអីជាដើមសំណួររបស់ខ្ញុំបាទមានពីវគ្គទី1ថាតើលោកបារម្ភទេនៅពេលដែលកិច្ចប្រជុំម្ដងមានគេលួចស្ដាប់បែបហ្នឹងនឹងបារម្ភចំពោះក្រុមសារនៃកិច្ចប្រជុំតើលោកធ្វើយ៉ាងណាដើម្បីឲ្យសវត្ថិភាពអ្នកដែលចូលរួមជាពិសេសសកម្មជនរបស់លោកដែលនៅប្រទេសកម្ពុជានៅពេលដែលចូលប្រជុំសូម្បីតែតាម Zoom ឬមួយតាមស្អីក៏ដោយចុះមានគេដឹងអត្តសញ្ញាណមានគេដឹងមុខមានគេដឹងថតទុកអីយ៉ាងតើលោកនឹងដោះស្រាយបែបណាដូចជាសំណួររបស់ខ្ញុំមាន2វគ្គនឹងឯងតើលោកបារម្ភចំពោះក្រុមសារទៅថ្ងៃក្រោយទៀតហើយតើធ្វើយ៉ាងណាដើម្បីឲ្យមានសវត្ថិភាពដល់អ្នកដែលចូលរួមទៅថ្ងៃមុខទៀតលោកលោករីសូមជួយបាទខ្ញុំប្រកាសអ្វីដែលបង្ហាញហ្នឹងគឺគោលដៅទី1មានលក្ខណ្ឌចង់បំផិតបំភ័យផ្នែកស្មារតីជាសង្គ្រាមចិត្តសាស្ត្រថាគ្រប់ទម្រង់នៃការប្រជុំទាំងអស់មានមនុស្សរបស់គាត់នៅនឹងគ្រប់សារសម្លេងទាំងអស់មានរបស់គាត់នៅនឹងប៉ុន្តែយើងក៏បានដឹងដែរថាសារសម្លេងណាដែលយើងអនុញ្ញាតឲ្យគេថតឬមានចេតនាចង់ទម្លាយក៏យើងបានប្រាប់ថាយើងគួរតែធ្វើនៅវងណាហើយវងដែលយើងបានធ្វើនោះគឺនិយាយមែនទែននេះគឺជាការដកហូតនៅបណ្ដាម្ដងមួយដងមួយដើម្បីចម្រាញ់រកព័ត៌មានពិតអញ្ចឹងផ្ទៃក្នុងយើងបានធ្វើរួចទៅហើយយើងដឹងហើយខ្ញុំទទួលស្គាល់ថាមានឯកសារអត់សម្លេងមែនហើយគាត់ចូលមកលុបដល់តាមរបៀបអីខ្ញុំមិនដឹងតែខ្ញុំទទួលស្គាល់ថាមានប៉ុន្តែយើងក៏មានចេតនាចង់ឲ្យដឹងដែរពូនោះក៏គឺជាចរិតព័ត៌មានចំហដែលយើងបានប្រជុំមិនមានការដកហូតយកស្នូលមកប្រជុំទេកន្លងមកនេះក៏យើងមិនដែលឮព័ត៌មានអពកដាចំហនឹងត្រូវបានបញ្ជូនបច្ច្រាស់មកវិញដែរយើងអត់ដែលឮយើងអត់ទាំងគិតថាយើងអាចនឹងរៀបប្រព័ន្ធគ្រប់គ្រងបានហើយហើយទី3បើប្រជុំពិសេសធំៗសម្រាប់ថ្នាក់ដឹកនាំក្បាលម៉ាស៊ីនវារឹតតែបាត់ឈឹងទៅទៀតមិនដែលអ្នកណាចេញទេពីព្រោះអានឹងវាយើងបានប្រាប់ហើយថាយើងបានថែទាំវាដើម្បីធ្វើឲ្យមានចរិតជាលក្ខណៈពិសេសអញ្ចឹងសម្រាប់បងប្អូនប្រជារដ្ឋខ្មែរទូទៅក៏ដូចជាបងប្អូនដែលកំពុងតែប្រតិបត្តិការជាក់លាក់សូមឲ្យរឹងប៉ឹងស្មារតីនេះជាសង្គ្រាមចិត្តសាស្ត្រផ្នែកចារកម្មដែលគេចង់បង្ហាញថាគ្រប់ទិសទីគ្រប់ទីកន្លែងមានប្រព័ន្ធមានរបៀបប៉ុន្តែមិនមែនការពិតទេយើងដឹងហើយ
ពីព្រោះ Zoom នេះចូលមកវាមានលក្ខណៈពិសេសរបស់វាណាស់បន្ទប់នេះត្រូវតែចាត់ការតាមរបៀបរៀបរយហើយយើងជា admin យើងធ្វើអីយើងដឹងទាំងអស់បាទអញ្ចឹងខ្ញុំមិនធ្វើការបកស្រាយអន្តរជាតិបច្ចេកទេសទេប៉ុន្តែយើងបានធ្វើកិច្ចការច្បាស់លាស់ថាអ្វីដែលជាព័ត៌មានចំហសម្ងាត់និងពាក់កណ្ដាលសម្ងាត់យើងបានធ្វើហើយកំពុងធ្វើអត់មានឆ្លើយតបមកវិញនៃការបែកបាក់នៃការលេចចេញនៃព័ត៌មានទាំងអស់នោះទេនេះសូមឲ្យបងប្អូនយល់ហើយអ្វីៗគ្រប់យ៉ាងវានឹងវិវត្តទៅទៀតมันមានបញ្ហាអីកើតឡើងធ្វើមានការភ័យខ្លាចដល់បងប្អូនទេបាទបាទខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាលោកឧឡុងរីទៅត្រឹមនេះបាទបាទសូមអរគុណសូមជម្រាបលាបាទចាស់លោកដានៀងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រនិងតំណាងរាគណៈបក្សប្រជាជាតិលោកឡុងរីពាក់ព័ន្ធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានលបលួចចូលទៅស្ដាប់កិច្ចប្រជុំរបស់គណៈបក្សប្រជាជាតិជាលោកនាងជាទីមេត្រីនិស្សិតខ្មែរសិក្សាជំនាញមេកានិកនិងអេឡិចត្រូនិកនៃវិទ្យាស្ថានជាតិពហុបច្ចេកវិទ្យាបានបង្កើតយន្តហោះ drone ដែលដឹកមនុស្សបានដល់ទៅទម្ងន់60គីឡូក្រាមនៅដំណាក់កាលដំបូងដោយជោគជ័យចាពួកគេរំពឹងថាលទ្ធផលនេះនឹងធ្វើឲ្យមុខងាររបស់យន្តហោះ drone នេះកាន់តែទំនើបក្នុងដំណាក់កាលបន្ទាប់ដើម្បីយកទៅប្រើប្រាស់ក្នុងវិស័យកសិកម្មពន្លត់អគ្គិភ័យនិងដឹកអ្នកដំណើរជាដើមចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាជពុស្ដាអំពីរឿងនេះនិស្សិតដែលកំពុងសិក្សានៅមហាវិទ្យាល័យមេកានិកនិងអេឡិចត្រូនិកនៃវិទ្យាស្ថានជាតិពហុបច្ចេកវិទ្យាកម្ពុជាហៅកាត់ថា NPIC បានស្រាវជ្រាវលើគម្រោងបង្កើតយន្តហោះ drone ដោយចែកជា3ដំណាក់កាលដើម្បីសម្រេចដល់គោលដៅពួកគេបានដាក់ឈ្មោះយន្តហោះ drone នោះថា Human Carrier Drone ដែលអាចដឹកមនុស្សនិងបញ្ជាពីលើបាននិស្សិតឆ្នាំទី3នៃមហាវិទ្យាល័យមេកានិកនៅវិទ្យាស្ថានជាតិពហុបច្ចេកទេស NPIC យុវជនជ្រួយសុធិរាប្រាប់អាស៊ីស្រីថាបច្ចុប្បន្នក្រុមនិស្សិតបានសាកល្បងដំណាក់កាលទី1រួចហើយដោយ drone អាចដឹកមនុស្សបានដល់ទៅ60គីឡូដោយហោះក្នុងរយៈពេល10នាទីកម្ពស់6ម៉ែត្រពីដីនិងចម្ងាយ100ម៉ែត្រលោកថាការរីករាលដាលជំងឺ COVID-19 បានធ្វើឲ្យគម្រោងដំណាក់កាលដំបូងនេះអូសបន្លាយរយៈពេលជាង1ឆ្នាំប៉ុន្តែទោះជាយ៉ាងណាក្រុមនិស្សិតបានប្រឹងប្រែងបញ្ចប់ដំណាក់កាលនេះដោយជោគជ័យដំណាក់កាលទី1ដែលយើងបានបញ្ចប់ហ្នឹងគឺយើងចង់តែនៅចំណុច3ចំណុចទី1ហ្នឹងគឺថាកម្លាំងម៉ូទ័ររបស់យើងហ្នឹងគឺវាធ្វើការបានប៉ុណ្ណាមានន័យថាតើវាអាចត្រង់ត្រង់និងយងទម្ងន់ដល់ធ្ងន់ឡើងទៅលើបានអត់ចំណុចទី2គឺពួកយើងចង់សាកល្បងថាតើក្រូននៃ drone របស់យើងតើវាមានភាពរឹងមាំអត់ដូចជាតាក់ទងជាមួយនឹង frame design របស់យើងថាតើពេលដែលយើងដាក់ទម្ងន់នៅប៉ុណ្ណឹងតើក្រូនរបស់យើងហើយនឹងជាមួយម៉ូទ័រជាមួយស្លាបទាំងអស់ហ្នឹងតើវាអាចត្រង់ត្រង់គ្នាសមមាត្រឬក៏ balance គ្នាអត់ហើយចំណុចទី3ពួកយើងចង់ដឹងពីថាតើសមត្ថភាពរបស់ drone របស់យើងហ្នឹងតើវាអាចលើកគីឡូបានប្រមាណគីឡូយុវជនដែលមានស្រុកកំណើតនៅខេត្តកណ្ដាលរូបនេះបន្តថាបន្ទាប់ពីបានសម្រេចជោគជ័យក្នុងដំណាក់កាលនេះក្រុមនិស្សិតគ្រោងចំណាយពេលវេលាយ៉ាងហោចណាស់5ឆ្នាំដើម្បីស្រាវជ្រាវនិងអភិវឌ្ឍមុខងារបច្ចេកទេសរបស់យន្តហោះ drone ដែលអាចយកទៅប្រើប្រាស់សម្រាប់ពលរដ្ឋអគ្គិភ័យនិងចូលរួមអភិវឌ្ឍវិស័យកសិកម្មដូចជាព្រោះស្រូវស្រោចទឹកបាញ់ថ្នាំនិងបាជីជាដើមលោកសង្ឃឹមថាស្នាដៃនិស្សិតខ្មែរមួយនេះនឹងចូលរួមចំណែកជួយលើកកម្ពស់វិស័យបច្ចេកទេសនៅកម្ពុជាឲ្យរីកចម្រើនដំណាក់កាលជំហានបន្ទាប់ហ្នឹងគឺពួកយើងចង់អភិវឌ្ឍនៅទួត្រូនរបស់យើងធ្វើម៉េចឲ្យវាកាន់តែស្អាតបន្ទាប់មកទៀតហ្នឹងគឺយើងចង់អភិវឌ្ឍនៃប្រព័ន្ធគូក្បាលរបស់វាហ្នឹងដូចជាប្រព័ន្ធជា controller ណាជា software អញ្ចឹងបើថាហើយជំហានបន្ទាប់ទី3នឹងបំពាក់នៅប្រព័ន្ធឆាត់យូរសុវត្ថិភាពនៅលើត្រូនហ្នឹងហើយនឹងមានជាប្រភេទ cover ដែលជិតឆឹងក្រៅដើម្បីការពារសុវត្ថិភាពនៃអ្នកជិះអ្វីដែលយើងគ្រោងនៅក្នុងពេលទៅខាងមុខហ្នឹងគឺថាលបងវាហោះនៅរយៈកម្ពស់100ម៉ែត្រនិងចម្ងាយ15គីឡូម៉ែត្រជុំវិញរឿងនេះអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារថ្លែងប្រាប់បទសុអសិសរីតាមប្រព័ន្ធ Telegram នៅថ្ងៃទី17កញ្ញាថាក្រសួងអប់រំអនុវត្តគោលនយោបាយវិទ្យាសាស្ត្របច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាហៅថា STEM ដោយលើកទឹកចិត្តការសិក្សាបង្រៀននិងការចូលរួមប្រកួតមុខវិជ្ជា STEM
ហើយក្រសួងបានបង្កើតសាលាចំនួនថ្មីដោយផ្ដោតលើការសិក្សានិងបង្រៀនមុខវិជ្ជាទាំងនោះលោកថាក្រសួងអប់រំសាទរចំពោះនិស្សិតដែលមានស្នាដៃបង្កើតថ្មីដោយបង្កើតបច្ចេកវិទ្យាតំណាងឲ្យកម្ពុជាក្នុងការប្រកួតប្រជែងកន្លងមកលោកបញ្ជាក់ថាកិច្ចប្រឹងប្រែងរបស់បុគ្គលិកអប់រំនិងអ្នកសិក្សាចូលរួមពង្រឹងការអប់រំបែប Digital សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ច Digital ទោះយ៉ាងណាលោកស្នើសូមឲ្យក្រសួងការងារជំរុញកិច្ចការនេះបន្ថែមទៀតជុំវិញរឿងនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរដើម្បីបញ្ជាក់បន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី17ខែកញ្ញាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកមើលឃើញថាបច្ចុប្បន្នយុវជនខ្មែរតិចតួចនៅឡើយដែលចូលរួមបង្ហាញសមត្ថភាពនៅក្នុងវិស័យបច្ចេកវិទ្យាពីព្រោះគោលនយោបាយរដ្ឋាភិបាលមិនទាន់ឆ្លើយតបពេញលេញនៅតម្រូវការជាក់ស្ដែងរបស់យុវជននៅឡើយទេលោកថាការដែលនិស្សិតខ្មែរបង្កើតយន្តហោះដ្រូនដោយខ្លួនឯងគឺជាចំណុចវិជ្ជមានមួយឆ្ពោះទៅរកការប្រកួតប្រជែងលើវិស័យបច្ចេកវិទ្យាធ្វើបាទឋិតនៅក្នុងដំណាក់កាលដំបូងក៏ដោយលោកថាប្រសិនបើរដ្ឋាភិបាលមិនត្រៀមខ្លួនរៀបចំគោលនយោបាយផ្ដោតលើយុវជននិងបច្ចេកវិទ្យាឲ្យបានច្បាស់លាស់ទេវានឹងធ្វើឲ្យយុវជនខ្មែរបាត់បង់ឱកាសបង្ហាញសមត្ថភាពជាពិសេសប៉ះពាល់ដល់ធនធានយុវជននិងការអភិវឌ្ឍជាតិដែលរដ្ឋាភិបាលគួរយកចិត្តទុកដាក់បន្ថែមទៀតលើពួកគេទាំងនោះដើម្បីរកបទពិសោធន៍ជំរុញលើកទឹកចិត្តយុវជនឲ្យដល់គោលដៅអភិវឌ្ឍផ្នែកបច្ចេកវិទ្យាការបង្កើតរោនេះគឺធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលមែនទែនហើយយើងជាប្រទេសតូចតែយើងមានសមត្ថភាពក្នុងការបង្កើតអ្វីដែលថ្មីអញ្ចឹងយុវជនគួរតែនាំគ្នាខិតខំរៀនសូត្រហើយជៀសឲ្យឆ្ងាយពីបញ្ហាប្របាញ់ស៊ីសងគ្រឿងញៀនអីជាដើមបាទហើយងាកមកចាប់អារម្មណ៍រឿងកិច្ចការងារសង្គមវិញបាទកាលពីឆ្នាំ2016ក្រសួងអប់រំយុវជននិងកីឡាបានបង្កើតសាលាចំនួនថ្មីតាមវិទ្យាល័យដើម្បីជំរុញឲ្យសិស្សានុសិស្សជ្រើសរើសនិងពង្រឹងជំនាញវិទ្យាសាស្ត្រគិតចាប់ពីវិទ្យាល័យដើម្បីបង្កើនការយល់ដឹងនិងចំណាប់អារម្មណ៍មុនជ្រើសរើសជំនាញនិងការងារក្នុងវិស័យនេះយុវជនជ្រួយសុធិរាថាការចូលរួមបង្កើតយន្តហោះដ្រូននេះឡើងដោយសារក្តីស្រឡាញ់ក្តីស្រមៃនិងការប្តេជ្ញាចិត្តខ្លួនឯងហើយលោកផ្ដាំផ្ញើនិងលើកទឹកចិត្តឲ្យយុវជនខ្មែរត្រូវតែប្រឹងប្រែងសិក្សានិងមានគំនិតច្នៃប្រឌិតលើជំនាញបច្ចេកទេសដើម្បីចូលរួមអភិវឌ្ឍជាតិក្នុងវិស័យបច្ចេកវិទ្យាលោកថារាល់ឆ្នាំក្រុមនិស្សិតតែងតែយកគំនិតច្នៃប្រឌិតដែលរកឃើញថ្មីស្នើដល់សាលាចូលរួមប្រកួតប្រជែងថ្នាក់ជាតិឬអន្តរជាតិដើម្បីបង្ហាញស្នាដៃកូនខ្មែរជាបន្តបន្ទាប់ផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាន់លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ